ខ្ញុំចាប់ដើមមានឈឺសាឡាអញ្ចឹងខ្ញុំឈឺនេះដៃឈឺដៃខាងឆ្វេងបាទដៃខាងឆ្វេងហ្នឹងឈឺខ្លាំងឈឺក្នុងហ្នឹងក្នុងអាតំណឹងបងបាទឈឺដូចយើងខ្ទោខ្ទោខ្ញុំឈឺសាឡាហ្នឹងហើយរឹងដៃលើកបានប៉ុណ្ណេះទេបាទលើកអត់បានទេកាលើកអត់បានទេបាទលើកបានប៉ុណ្ណឹងទេពីមុនមកប៉ុន្តែឥឡូវហ្នឹងយើងបានយើងបានជាបានលើកបានធំហ្នឹងហើយក្រោយមកនឹងឈឺខ្នេះទៀតមកខាងទៀតបាទបាទនឹងឈឺតិចបាទបាទអញ្ចឹងល្អមើលក្រៅពីដៃនេះជើងយ៉ាងម៉េចដែរឈឺដែរទីបាទហ្នឹងហើយបាទក្រោយពីដៃហ្នឹងក៏ខ្ញុំនៅឈឺជើងនេះអាសាឡាចាប់ពីកផ្លូវហ្នឹងអើនេះអាហ្នឹងគេហៅតាគៀបាទតាគៀតាគៀសងខាងឈឺម្ដងជាគួងអូហើយយើងអង្គុយបត់ជើងអត់បានទេដោយសារបានប៉ុន្តែមុននឹងដាក់ដល់ហ្នឹងគេវាចង់ស្រែកហើយឈឺជំងឺដូចថាវា 80% នៅក្នុងខ្លួនចង់វាឈឺហ្មងបាទឈឺនេះបន្តិចឈឺនោះបន្តិចប៉ុន្តែខ្លាំងដឹងមុខសញ្ញាវាគឺឈឺសាឡាហ្នឹងហ្មងសាឡាហ្នឹងហ្មងបាទជើងបាទសាឡាជើងកផ្លើហ្នឹងឈឺជង្គង់ហ្នឹងបាទជង្គង់យ៉ាងម៉េចដែរឡំមកលំអត់ទីវាលិកលិកខ្លឹកឬក៏ដូចអស់ជាតិខ្លាញ់យ៉ាងម៉េចដែរមិនដឹងដែរបើអត់អីទេប៉ុន្តែឈឺឈឺបាទចង់កាំងកាំងហឹងហឹងយ៉ាងហឹងហឹងដៃហើយដើរទៅមិនស្រួលចពប់អីបន្តិចដួលព្រុសបាទតែវាខ្សោយយ៉ាងដូចថាវាអត់មានកម្លាំងអីសោះអាជើងដៃហ្នឹងវាទៅជាអញ្ចឹងអស់ហើយឈឺយូរហើយឆ្នាំក៏ច្រើនដែរប៉ុន្តែខ្ញុំបានមកទិញឆ្នាំខាតនេះឆ្នាំឈឺសាឡាហ្នឹងអាហ្នឹងដឹងថាធូរហ្មងព្រោះយើងឆ្នាំប្រវត្តិមកយើងដាក់តលេបទៅមិនដឹងធូរអត់ដឹងមែនបាទលេបអស់ហើយគាត់តែមិនដឹងប៉ានេះលេបទៅធូរដឹងថាធូរហ្មងខ្ញុំលេបអស់ហើយមកប្រទេសនិយាយទៅមកប្រទេសចាប់ដើមបាទមកប្រទេសចាប់ដើមធូរអូអានេះហ្នឹងមិនឡំបាទនេះគាត់អត់អីអត់អីឥឡូវលើកបានហ្មងបាទធ្វើបាទអត់អីទេលើកទាំងពីរហ្មងបាទលើកទាំងពីរបាទនេះបានពីមុនចឹងអត់សោះហ្មងបាទមុនអត់ចឹងអត់បាននេះព្រួយឈឺអានេះបានគាត់ប៉ុណ្ណឹងត្រឹមតែចឹងទៅឆ្កឹងចឹងទៅមុខទៀតដូចវាស្គាំងទៅហ្នឹងបាទឥឡូវអត់អីទេមកតាហឹងហ្នឹងហើយខ្ញុំជិះម៉ូតូក៏បានដែរឥឡូវដៃនឹងបានផលលឿនហ្មងបាទបានផលលឿនបាទចុះតាគៀអីចង្គង់ឡើងបាទតាគៀតាគង់ឥឡូវហ្នឹងក៏ធូរដែរបាទខ្ញុំដើរទៅឥឡូវរៀងលះលហូនបន្តិចមុនខ្ញុំដើរទៅដូចរឹងរឹងដូចតុកតាគេបរិញ្ញាដើរចឹងតែរៀនដើរសាប់ថ្មីបាទដើររឹងរឹងហ្មងបាទចឹងសម្រាប់ថ្ងៃនេះលោកមានផ្សារផ្ដាំផ្សាយទៅកាន់ពុកម៉ែបងប្អូនយើងដែលមានបញ្ហាឡើងចង់ផ្ដាំទៅបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសបើសិនជាបងប្អូនណាដែលឈឺសាឡាដូចខ្ញុំសាឡាដៃសាឡាជើងស្រាក់កផ្លើចាប់ពីអរិញតាគៀនឹងចុះមកក្រមឈឺក្បាលជង្គង់សូមលេបទិញជីវថ្នាំនេះឈឺសាឡានេះបាទ we hope បាទ we hope នឹង we hope នឹងគេលក់នៅតាមអនឡាញរបស់ក្រុមហ៊ុនបាទអញ្ចឹងបើបងប្អូនណាត្រូវការឲ្យសូមតាក់ទងទៅក្រុមហ៊ុននឹងទៅបាទនៅផ្សារស្ទឹងមានជ័យនៅផ្សារស្ទឹងមានជ័យទីក្រុងភ្នំពេញបាទព្រោះខ្ញុំបានទិញរបស់គាត់នឹងដែរដល់ខ្ញុំទិញទៅខ្ញុំបានលេបទៅបានធូរបាទបាទហ្នឹងហើយបាទអរគុណច្រើនបាទសូមអរគុណបាទអរគុណបាទ